បាទជំរាបសួរបងប្អូនបាទសេះសល់ពីការងារបងប្អូនអើយបាទឆ្លៀតបាន2ម៉ោង1ម៉ោង2ម៉ោងចឹងដូចហាការហាត់ប្រាណចឹងនេះនេះដឹងដំណាំនេះរុក្ខជាតិនេះគេហៅអីទេបងប្អូនឃើញថាស្អាតក៏ទិញមកបាទអត់តន់រកកន្លែងដាក់បានទេដាក់កន្លែងនេះបណ្ដោះអាសន្នសិនបាទអានេះដែរជៀបចប់ជៀបចប់ឯងនឹងឯងបងប្អូនបាទអានេះឆ្នៃបានមកចេះហើយអានេះក៏ងាយដោះដែរអត់ស្គាល់ឈ្មោះទេដឹងថាវាស្អាតបាទដឹងថាវាស្អាតចឹងទៅយកមកដាំដាំបាទជាការកំសាន្តផងជាការលម្អផងពួកខ្ញុំជាអ្នកចូលចិត្តជៀបចប់ទៅលើដំណាំរុក្ខជាតិលម្អរួមជាមួយនឹងដំណាំឈើហូបផ្លែព្រោះមែនតើទៅនិយាយស្រួលស្ដាប់ចូលចិត្តការដាំដុះបាទអានេះមកមើលកវ៉ាញរបស់ខ្ញុំវិញកវ៉ាញនៅពេលដែលយើង ដាក់ទឹកដិតដល់ជីដិតដល់បងប្អូននេះចេញមកបងប្អូនបាទចេញមកស្អាតអញ្ចឹងហើយកំម៉ាប់ម៉ាប់បាទអានេះតែចេញមកយើងអាចអឺឆាញ៉ាំបានបងប្អូនបាទរសជាតិរបស់វាឆ្ងាញ់ប្លែកបាទលក្ខណៈពិសេសរបស់កវ៉ាញនេះហិលប្រហើបាទទុនឆ្ងាញ់បាទយើងអាចឆាសាច់មាន់ឆាជាមួយប្រភេទពពួកអឺសាច់គោអីហ្នឹងឆ្ងាញ់បងប្អូនបាទប្លែកបាទប្លែកហើយរុក្ខជាតិប្រភេទនេះច្រើនតែមាននៅតំបន់ជួរភ្នំកវ៉ាញយើងពោធិ៍សាត់បាត់ដំបងបៃលិននឹងឯងបងប្អូនបាទហ្នឹងកំពង់អានេះវាចាប់ដើមចេញមកទៀតបងប្អូននេះដាក់ជីដាក់ទឹកសំណើមដីដិតដល់ទៅល្អហើយកុំកុំកុំដាំវានេះពេកបាទកុំដាំវាកប់ជ្រៅពេកពោះវាហើបហើបអញ្ចឹងគឺវាងាយក្នុងការចេញកូនបាទចេញកូនបន្តបន្តទៀតណាបងប្អូនបាទអរគុណបងប្អូនបាទនេះគឺជាភាពជេបចប់របស់ខ្ញុំក្បែរក្បែរផ្ទះបាទ